ีหมยสติผีสติบอยอาทิมุนบาบแดงเตรียมตั้งอันนี้มาผู้บังคับมาได้ก่อนเป็นจำเนียงก่อนมาจำเนียงทางกราบนะยืนมาบอกไปทางเลยทีเดียวจังรับชมรีตรีว่าจะไกลกูสองนี่คือชีวิตสนามน่าว่าจะเป็นคนดีមានណាចាក់បែទៅបើបញ្ជាក់ធ្វើការបំលែងមានទៅធ្វើទៀតមានបាទផងដែរបើព្រឹកសាតិចមកបើមានសំណាក់តែសំណាក់បីដងស្រ័យទៅលេងកាទីតាំងហ្នឹងអីយ៉ូមកចាក់ពីបាទពីបាទពីអស់តាត្រៀមសាមកមួយណាបាទត្រូវពីក្រាបអូខេហើយបាយត្រូវពីក្រាបអូខេអញ្ចឹងណារកតែផែនទាំងឯងហ្នឹងស្អីយ៉ាប្រាប់ឲ្យធ្វើធ្វើលុណៃបាទរត់ជួយទៅណា1 2 3 4បញ្ចប់ទាំងពីរនេះចេះសុំស្នេហ៍ហោមួយមកអូស្អាតណាស់បងស្អាតណាស់ទៅវាមកវាទៅគាត់អេអាសុំស្អាតក្រោបដែរទៅអាសុំបញ្ញាកាត់យកអត់ថាវគ្នាអត់យ៉ាយ៉ាយ៉ាអ្ហាជួយយកមកអ្ហាជិះដូចគ្នាបាទឃើញណាស់តែមកអាចក៏មកដែររឿងនឹងចាំបាយស៊ូអាចត្រៀមហើយចាំសិលមិញហ៎ក៏ងងមកតើក៏មកចេះឲ្យដល់ស្មាកូនកំឡោះរីឯកូនកំឡោះចេះឲ្យអត់ចង្កេះកូនកំឡោះនឹងសុបាផ្លាប់ផ្លាប់ហេតើផ្លាប់ទៅងងមកចង្កេះផ្លាប់ផ្លាប់ចាក់អណាចាប់ក៏ចាក់ផ្លាប់ផ្លាប់ចាក់អូខេអាយ៉ាកូនកំឡោះសរែមើលកណ្ដុងនេះត្រូវនៅកូនឆៃមួយអាស្ទៀបទៅអាស្ទៀបអានេះអត់អត់ចូលខ្លួនឲ្យបខ្លាំងមកឲ្យបខ្លាំងតាំងតាំងពីបច្ចកោបលេងហើយគាត់កន្លះសរែកណ្ដុងនេះគាត់ថាជិះអត់មានឡើងបើសារអត់មានកណ្ដុងវិញអេកណ្ដុងអត់ឡើងទេដោយសារតែជាក់ពេកអូតែជាក់ពេករួញអស់ហ่าអូកណ្ដុងពាត់មកខាងក្រោយនេះណាតាំងកន្លះថាទៅលើកូនកំមចំនួន3សឺតសឺតទី1ហើយទៅមកវិញនេះថាកូនកំម1បាត់ខ្ញុំប្រាប់សិនយ៉ាដល់តាំងខ្ញុំតាំងដល់ខ្ញុំហោដល់ទៀតសឺតទី1មកស្ដាប់សឺតទី2មកឆ្វេងអេអេអេតិចណាប្រាប់អូកូនគេហៅបាយចាត់សិនអូណាកូនយកណាយើងអើកេះដាក់គេដាក់អស់មិនដឹងសិតទី2ពោះស្ដាប់សិតទី3ទៅពេកគូខាងស្ដាប់អូអត់ទេទៅពេកគូលេខថាបីលេខថាបីព្រោះគេបាត់ចាយថាទាំងនំពពួននោះថ្ងាថ្ងាថ្ងាលើថ្ងាក្រោមីមានថ្ងាក្រោមីថ្ងាក្រោមកបាចង្គង់ឥឡូវដាក់ថ្ងាលើណាខ្ញុំបាចង្គង់យកឡើងលើទៀតយកថាមើលចាក់កូនកន្លះមកឯងប៉ះគាត់ឲ្យច្បាស់ច្បាស់ចាក់គាត់ដបងដបងហ្នឹងអត់ទេបងដូចមែនដបងមុខមុខដូចប្រហែលប្រហែលមួយក្រោអូខេកៅព្រួនហ្មងនេះមានអីដៃរៀងអស់កាលាដែរតាត្រៀមតាថាបែកខ្សែត្រៀម1 2 3ថាថាប្រាប់ប្រាប់ប្រាប់សោះមួយមកបាទកូនកាលាទឹកជាកាលាហានមែនទេណាអាប់មែនយឺតតែមិនទីទៀតទៅ drop out តាមការយើង